មន្ត្រីពូជក្អែកហែកស៊ីមិនគិតហើយឃ្លាបន្តគេដាក់ថាបណ្ឌិតឧក្រិដ្ឋផិតនគរខ្លួនហ្នឹងហើយរះខ្វះពុទ្ធិជាតិមិនមមមួនសែបស្រាផ្លេចខ្លួនផ្លេចប្រលឹងជាតិហើយឆ្នាំមុនអាត្មាក៏លើកឡើងដែរថាបើតាមតែទឹកចិត្តស្រឡាញ់ហើយស្ងើចសរសើរការលះបង់របស់អ្នកប្រាជ្ញជនដើមហ្នឹងគួរតែមានទិវាសម្ដេចព្រះសង្ឃរាជជួនណាតហ្នឹងថ្នាក់ជាតិសុំមួយឆ្នាំមួយថ្ងៃទៅថ្ងៃលោកសោយទីបង្គត់ក៏បានថ្ងៃលោកប្រសូតក៏បានដាក់ក្នុងប្រតិទិនដាក់គូសក្រហមឲ្យសម្រាប់មកប្រទេសធ្វើបុណ្យរាប់បាតគ្រប់វត្តអារាមហើយក៏ក្រឹកក៏ក្រែងដូចបុណ្យវិសាខបូជាអញ្ចឹងណាអានឹងបានសមហ្នឹងហើយពីព្រោះការលះបង់របស់លោកនឹងគឺមានទំហំធំធេងណាស់ជាប្រវត្តិសាស្ត្រដែលយើងឃើញការបកប្រែបត្រៃបិដកពីមគ្គធភាសាមកជាខេមរៈភាសានេះគឺខ្មែរធ្វើបានមុនគេលើប្រទេសដែលកាន់ពុទ្ធសាសនាក្នុងពិភពលោកអស្ចារ្យឬមិនអស្ចារ្យញាតិញោមអស្ចារ្យណាស់យើងបើបានទៅជាពិធីវាបុណ្យជាតិឲ្យសម្រាកសិស្សានុសិស្សក៏រៀបរួយរៀបចំធ្វើតាមវត្តអារាមអីអីហ្នឹងគឺជារឿងល្អបំផុតហ្នឹងអាត្មាស្នើកាលពីឆ្នាំមុនប៉ុន្តែយ៉ាងណាក៏អាត្មាចង់រំលេចនិងរំលើកថាគ្រប់យ៉ាងដែលយើងអាចធ្វើបានគឺមានការរួបរួមគ្នាហើយតម្កល់ផលប្រយោជន៍ជាតិជាធំបណ្ដោះមនសិការបណ្ដោះជាតិនិយមឲ្យស្រឡាញ់អ្នកប្រាជ្ញរៀនធ្វើខ្លួនឲ្យជាសត្វកន្លង់កុំធ្វើខ្លួនឲ្យជាសត្វរុយតោះនេះញាតិញោមបើយើងដើរតាមសត្វរុយនឹងឃើញបង្គន់តែបើយើងដើរតាមសត្វកន្លង់នឹងឃើញសួនច្បារដ៏ស្រស់ស្អាតមួយហើយនឹងក្រេបនៅលំអងកេសរផ្កាអាចចម្រាញ់ទៅជាទឹកឃ្មុំអីបានជាប្រយោជន៍ដល់ខ្លួនឯងផងដល់អ្នកដទៃផងតែបើដើរតាមអ្នកផឹកស្រានឹងឃើញដបស្រាហើយបើដើរតាមអ្នកសិក្សានឹងឃើញសៀវភៅឃើញអ្នកប្រាជ្ញនេះឃើញបត្រៃបិដកឃើញព្រះអត្ថកថាឃើញដីកាយោជនានិងឯកសារនានាក្នុងពុទ្ធសាសនាអាត្មាអានសំណេរមួយដែលសំណេរហ្នឹងគេដាក់ថាសំណេរដើមសម័យលង្វែកហ្នឹងញាតិញោមសំណេរហ្នឹងគេដាក់ចំណងជើងអញ្ចឹងគេដាក់ថាមន្ត្រីពូជក្អែកហែកស៊ីមិនគិតហើយឃ្លាបន្តគេដាក់ថាបណ្ឌិតឧក្រិដ្ឋផិតនគរខ្លួនហ្នឹងហើយរះខ្វះពុទ្ធិជាតិមិនមមមួនសែបស្រាផ្លេចខ្លួនផ្លេចប្រលឹងជាតិហ្នឹងហើយព្រោះអីញោមហ្នឹងហើយអញ្ចឹងឃ្លាខាងដើមហ្នឹងគេចង់និយាយថាមន្ត្រីដែលជាពូជក្អែកហ្នឹងហែកស៊ីមិនគិតទេគឺមិនបានយករះមិនគិតផលប្រយោជន៍រះប្រជាពលរដ្ឋតើមានទុកលំបាកយ៉ាងម៉េចគេយើងអត់បានគិតដល់អញ្ចឹងទៅប្រព្រឹត្តអំពើពុករលួយធ្វើម៉េចគិតតែពីអាត្មានិយមអត់បានគិតផលប្រយោជន៍ជាតិជាធំទេហើយបណ្ឌិតឧក្រិដ្ឋផិតនគរខ្លួនបណ្ឌិតខ្លះហ្នឹងគឺក្បត់នឹងមនសិការហ្នឹងទៅជាផិតនគរខ្លួនឯងណានឹងបោករះការជាបណ្ឌិតហើយក៏នៅធ្វើរឿងក៏ក្រិចធ្វើរឿងស្មោកគ្រោកអីធ្វើឲ្យអ្នកដទៃឈឺចាប់អីចឹងក៏មានចឹងទាំងអស់នេះគឺចេញពីណាចេញមកពីមិនមានមនសិការជាតិនឹងឯងហើយឃ្លាបន្តរះខ្វះពុទ្ធិជាតិមិនមមមួន រះខ្វះពុទ្ធិពុទ្ធិស្អីគេញាតិញោមពុទ្ធិគឺចំណេះដឹងប្រាជ្ញាតែកាលណាល្ងងគេបោកហើយហើយតែគេបោកច្រើនសង្គមវឹកវរជាតិអត់មមួនបានទេចឹងដើម្បីឲ្យជាតិយើងមានភាពមមួនទៅបានមានភាពល្អប្រសើរទៅបានវាទាល់តែរះនឹងមានពុទ្ធិហើយដើម្បីមានពុទ្ធិបានទាល់តែរះនឹងចូលមកសិក្សាទាំងផ្លូវលោកក៏ដោយទាំងផ្លូវធម៌ក៏ដោយជាពិសេសគឺបត្រៃបិដកហ្នឹងហើយដែលយើងមានសពថ្ងៃដែលអ្នកប្រាជ្ញខ្មែរយើងបានរៀបចំចងក្រងរក្សាការពារហើយមើលចងក្រងបានហើយឆ្នាំ1969ហ្នឹងជាឆ្នាំដែលសម្ដេចព្រះសង្ឃរាជចូលតញ្ញាណោជួនណាចូលទីវង្គតអូកំសត់ណាស់ញាតិញោមកំសត់ណាស់មួយជីវិតរបស់ទ្រង់ធ្វើកិច្ចការងារនឹងចប់ចូលទីវង្គតឆ្នាំ1970សាធារណរដ្ឋដល់75បន្តបន្តមកសង្គ្រាមរហូតមកហ្នឹងហើយតើខ្មែរយើងកំសត់ប៉ុណ្ណាញាតិញោមគិតមើលកំសត់ណាស់អញ្ចឹងកន្លែងនេះគឺថាត្រូវតែធ្វើឲ្យជាតិយើងធ្វើឲ្យរាជយើងមមួនទៅបានគឺប្រឹងសិក្សារៀនសូត្រទាំងបព្វជិតទាំងកុហកប៉ុន្តែឃ្លាចុងក្រោយហ្នឹងវាស៊ីនឹងសង្គមបច្ចុប្បន្ននេះសែបស្រាភ្លេចខ្លួនភ្លេចព្រលឹងជាតិនេះអាគ្រឿងសង្វឹងហ្នឹងកាលណាបើចូលមកក្នុងខ្លួនរបស់យើងវាធ្វើឲ្យយើងភ្លេចខ្លួនណាភ្លេចខ្លួនហើយមានទោសក្នុងបត្រៃបិដកមានទោសដល់6ហ្នឹងហើយគឺបាត់បង់កេរខ្មាស់ខូចទ្រព្យសម្បត្តិមានជំងឺហើយមានស្មារតីមិនល្អហ្នឹងហើយមានទោសកំហុសចំនួនឆ្លោះគ្នាអីហ្នឹងកើតចេញពីគ្រឿងសង្វឹងនឹងឯងហ្នឹងហើយចឹងរួចទៅភ្លេចខ្លួនហើយមិនត្រឹមតែភ្លេចខ្លួនទេភ្លេចព្រលឹងជាតិបើញាតិញោមឆ្លើយមើលទាំងអស់គ្នាស្អីទៅជាព្រលឹងជាតិរបស់យើងស្អីទៅជាព្រលឹងជាតិរបស់យើងញាតិញោមគឺវប្បធម៌នេះមួយណាវប្បធម៌រលំជាតិរលាយវប្បធម៌ពនរាយជាតិខាងកាមហ្នឹងហើយមើលវប្បធម៌ជាតិយើងល្អណាស់ជាប្រទេសដែលមានពូជអម្បូរយូរនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះហើយបានសម្រេចជាប្រាង្គប្រាសាទចម្លាក់ក្បូរក្បាច់រចនាហ្នឹងហើយប្រាសាទនានានៅលើទឹកដីកម្ពុជានេះក៏ជាព្រលឹងជាតិយើងដែរហើយពិសេសទៅទៀតគឺអក្សរសាស្ត្រជាតិយើងនេះនឹងអក្សរសាស្ត្ររលំជាតិរលាយអក្សរសាស្ត្រពនរាយជាតិកាំងកាមហ្នឹងហើយអញ្ចឹងវប្បធម៌អក្សរសាស្ត្រទំនៀមទម្លាប់ប្រពៃណីបត្រៃបិដកព្រះអត្ថកថាពុទ្ធសាសនានេះគឺជាព្រលឹងជាតិរបស់យើងអញ្ចឹងតែកាលណាយើងមានគ្រឿងសង្វឹងចូលមកក្នុងខ្លួនរបស់យើងហើយគឺធ្វើឲ្យយើងភ្លេចខ្លួនឯងផងធ្វើឲ្យភ្លេចព្រលឹងជាតិរបស់យើងដែលជាជាតិដែលជាជាតិមួយដ៏អស្ចារ្យលើពិភពលោកមើលមានប្រទេសណាខ្លះទៅញាតិញោមដែលអស្ចារ្យក្នុងនោះមានប្រទេសកម្ពុជាយើងដែរអញ្ចឹងខ្លឹមសារសំណេរដើមសម័យលង្វែងហ្នឹងដូចមានអត្ថន័យហើយវាស៊ីគ្នានឹងពេលវេលាបច្ចុប្បន្នដែលយើងឃើញកូនមួយចំនួនយុវជនមួយចំនួនហ្នឹងគាត់បាននឹងកំពុងប្រព្រឹត្តអបាយមុខមិនតាន់ទាំងចូលឆ្នាំមកដល់ផងឃើញរូបភាពសកម្មភាពចាប់គ្នាមមប៉មប៉ាតម្សៅពេញណាពេញនៃជះទឹកបាច់ទឹកបាញ់ទឹកហើយលូកលាន់ស្អីស្អីហូហែកចុះផ្សាយអាហ្នឹងវាជាការបាត់បង់សិលធម៌សង្គមដែលយើងគិតថាតែកាលណារះអត់មានពុទ្ធិទេគឺប្រទេសយើងអត់មមួនទេហើយតែកាលណាស្រាចូលខ្លួនគឺភ្លេចទាំងខ្លួនឯងភ្លេចទាំងព្រលឹងជាតិរបស់យើងហ្នឹងហើយសូមអនុមោទនា